មែនទេជួបគ្នាម្ដងនេះហើយស្តុកចូលចាមមែនទេអឺ GV3 ថ្ងៃនេះមានថែមចានស្រាក់មួយតម្លៃពិសេសតែម្ដងសម្រាប់អឺ GV3 អឺ GV3 លក់ជូនបងប្អូនតម្លៃតែ125ដុល្លារឆ្នាំងសាក់កាស្គីនស្រោមមួយសេតការធានាជូនមួយសប្ដាហ៍សម្រាប់បងប្អូនដែលចង់បានក្រេត A ស្អាតតែម្ដងមានកញ្ចប់ជូនឆ្នាំងសាក់កាស្គីនស្រោមថែមជូនបាទគឺចានស្រាក់មួយនឹងមានការធានាជូនមួយខែតម្លៃនេះលក់ជូនត្រឹមតែ135ដុល្លារទេរ៉េម 4G 64G ប្រភេទអេក្រង់ Super AMOLED ឆ្នាំផលិត2018លេខ Resolution 1440គុណនឹង 296 កាមេរ៉ាខាងក្រោយកប់ស៊េរីមានដល់តែ2គ្រាប់និងកាមេរ៉ា Selfie បាទ5 Megapixel និងថ្មជាង 3000 mAh ម៉ូដែលនេះក៏ប្រភេទប្រើ CPU បាទ Quad Core គុណនឹង4និងប្រភេទម៉ូដែលនេះក៏ប្រភេទ Chipset Snapdragon 855កប់ស៊េរីឆាំងសាក់ Caskin Zone 1 set បូកជាមួយនឹងចានសាក់លក់ជូនបងប្អូនត្រឹមតែ135ដុល្លារទេក្រេត A នឹងស្ទើរបន្តិចឆ្នាំងសាក់កាស្គីនស្រោមដូចគ្នាលក់ជូនតែ125ដុល្លារទេអញ្ចឹងតម្លៃនេះគឺ special សម្រាប់បងប្អូនដែលតែងតែចូលសៀជួយសៀជួយសៀឲ្យខ្ញុំមួយមកតម្លៃនេះមិនងាយដល់ទេស្អាតដូចថ្មីតែម្ដង135តានាជូនបងប្អូនម៉ូដែលនេះគេរកច្រើនណាស់បងតម្លៃគឺមិនធម្មតាទេស្អាតមែនតែមានការធានាជូនត្រឹមត្រូវនិងមានតម្លៃពិសេសសម្រាប់បងប្អូនដែលតែងតែចូលសៀនឹងជួយចែកតម្លៃសូមឲ្យបងប្អូនចូលសៀវីដេអូនេះមួយខ្ញុំបាទសូមអំពាវនាវបាទក្នុងវីដេអូនេះមួយទេសង្ឃឹមថាបងប្អូននឹងចូលចែកតម្លៃនិងជួយសៀអ្នកគ្នាដើម្បីឲ្យបានប្រូម៉ូសិននេះជូនដល់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តថែមជូនចានស្រាក់មួយ135សម្រាប់បងប្អូនចង់បាន125ឆ្នាំងស្រាក់កាស្គីនសូមខ្ញុំបាទមិនតិចជួបគ្នានៅវគ្គក្រោយ